សួរអតិថិជនដ៏ឆ្លាតវៃរបស់ធនាគារ Acelida ដើម្បីសម្រួលដល់ការងារដ៏មមាញឹកនិងធានាឲ្យបានថាធនាគារ Acelida នៅជាមួយអតិថិជនគ្រប់ពេលវេលានៅពេលដែលត្រូវការសេវាកម្មធនាគារធនាគារ Acelida បានសម្រេចបន្ថែមម៉ោងបម្រើជូនអតិថិជនរហូតដល់ម៉ោង7យប់សម្រាប់សាខាថ្មីចំនួន4បន្ថែមនៅរាជធានីភ្នំពេញខណៈកន្លងមកសាខាធនាគារ Acelida មាន3រួចមកហើយដែលកំពុងបើកផ្តល់ជូនសេវាកម្មដល់អតិថិជនរហូតដល់ម៉ោង7យប់សាខាថ្មីចំនួន4ដែលទើបតែបើកដំណើរការដល់ម៉ោង7យប់រួមមានការិយាល័យកណ្ដាលសាខាក្រុងភ្នំពេញសាខាស្ទឹងមានជ័យនិងសាខាច្បារអំពៅដែលសាខាទាំង4ខាងលើនេះនឹងបើកបម្រើអតិថិជនចាប់ពីម៉ោង 7:30 នាទីព្រឹករហូតដល់ម៉ោង 7 យប់និងបើកដំណើរការពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រលើកលែងតែថ្ងៃឈប់សម្រាកសាធារណៈចំណែកឯសាខាធនាគារ Acelida ចំនួន3ទៀតដែលមានទីតាំងនៅផ្សារទំនើប Eon ទី1ទី2និងទី3ចាប់បើកបម្រើសេវាកម្មអតិថិជនចាប់ពីម៉ោង 9 ព្រឹករហូតដល់ម៉ោង 7 យប់ចាប់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃអាទិត្យរួមទាំងថ្ងៃឈប់សម្រាកសាធារណៈផងដែរធនាគារ Acelida សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការជឿទុកចិត្តនិងការបន្តគាំទ្រប្រើប្រាស់សេវាកម្មជារៀងរហូតមកធនាគារ Acelida បដិញ្ញាចិត្តនឹងធ្វើយ៉ាងណារួមចំណែកផ្តល់សេវាកម្មធនាគារនិងបច្ចេកវិទ្យាហិរញ្ញវត្ថុកាន់តែសម្បូរបែបងាយស្រួលសុវត្ថិភាពនិងជាប្រយោជន៍សម្រាប់អតិថិជនដ៏មានតម្លៃទាំងអស់គ្នា Acelida ប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត